ប្រកួតគូអន្តរជាតិបង្គោលក្រហមបច្ចុប្បន្នបទពិសោធន៍នៅលើសេវាចំនួន95ដងនេះ64ដងធ្លាប់ដូចគូសន្លប់21ដងចាញ់27ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់ពុទ្ធស្រីវង្សពោធិ៍សែនជ័យគ្រូបង្ហាត់លោកណនរិទ្ធលោកស្រីអ្នកកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធគុណខ្មែររត់ស្ទះជើងដងទន្លេមេគង្គបុត្ររទ្ធីពិសោធន៍នៅលើសេវាចំនួន100ដងក្នុងនោះឈ្នះ72ដងធ្លាប់ដូចគូសន្លប់20ដងចាញ់25ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់តសិលាឆៃគ្រូបង្ហាត់លោកអាវ៉ាតសិលាឆៃលោកស្រីអ្នកកញ្ញាសូមស្វាគមន៍អ្នកប្រដាល់ដែលមកពីខេត្តសូរិនប្រទេសថៃក្រៀងក្រៃតសិលាឆៃតែខាងកម្ពុជាយើងវិញអត់មានទេបាទសឹងតែ99នោះជឿជាក់ថាមុនស្រួចអាចតាមបានពេលនេះបាទនេះគឺជាភាពជឿជាក់រៀងខ្លួនបាទនេះគឺជាការប្រកួតមិត្តភាពអន្តរជាតិគុណខ្មែរប៉ះគុណថៃបាទដោយចំនួនពីការដណ្ដើមពានលេខ3របស់ក្រុមហ៊ុន ISI Steel មានពុទ្ធឆៃរទ្ធីនិងក្រៀងក្រៃបាទក្រៀងក្រៃប្រសិនបើមិនដែរជួបពុទ្ធឆៃរទ្ធីបាយនេះជួបអញ្ចឹងអត់ទាន់ដឹងតែមើលទឹកពីបាទបាច់ពុទ្ធឆៃរទ្ធីញ៉ៃរមានកីឡាករដែរគ្រប់គោលបានណាបាទចង់ដាក់ផ្លាត់ព្រោះថាបាច់គាត់ចេញអត់ទេបាច់ចម្រោះបាច់ចម្រោះរៀងក្រៃគាត់ថាមានតែគេទៅមុខទេគេថយអត់មានទេបាទពុទ្ធឆៃរទ្ធីក៏ដូចគ្នាចាំមើលអ្នកបុកហើយនឹងអ្នកបុកប៉ះគ្នាថ្ងៃនេះអ្នកណាដែលមានលេខអាយ៉ាថយក្រោយឡុងសារវ័នជាអាញាកណ្ដាលជាការប្រកួតបាទគួររំលឹកថាក្រៀងក្រៃណាក៏ធ្លាប់ប៉ះមើលសមុទ្រហើយដែរបាទក្រៀងក្រៃឡើងដល់វគ្គនេះក៏សប្បាយចិត្តដែរគាត់ធ្លាប់និយាយថាថាលេខសម័យគាត់ចង់បានជាងក៏បានតែបានពីលេខ3គាត់សប្បាយចិត្តដែរអត់អីទេបាទគាត់រុញផ្ដួលដែរបាទខ្លាចតែផ្លាត់នោះបាទផ្លាត់កលៈចង្គង់អីនោះបាទអាចជាគេថាតិចនិចមកបែបទៀតរបស់ក្រៀងក្រៃចង់ស្ទង់ពីពុទ្ធឆៃរទ្ធីថាមានក្បាច់អីខ្លះចេញមកទឹក1ទឹក2នេះអូយមកដៃឆ្វេងតែចាក់ជើងក្រោមណាសូហុចធ្លាប់បែកកង់ហើយណាលោកគៀនមកលោកហុចធ្លាប់បែកកង់របស់ក្រៀងក្រៃទឹក1នៅអាស៊ីគ្នាម្ដងហើយសំខាន់ទឹកហុចជាមួយពុទ្ធឆៃរទ្ធីសិស្សរួមគ្រូក្រុមទៀតក្រុមសិស្សគ្រូអាយ៉ាសិស្សរួមផ្លាប់ប្រយ័ត្នជើងក្រោមតិចបាទប្រយ័ត្នជើងក្រោមតិចព្រោះយើងចាំបានទេការជំនុំចុងក្រោយជាមួយនឹងឡើយន្ទ្រាវគ្គទី1អូយកែកន្លែងនេះតិចទាន់បើគេមិនទាន់រកបេះអាចនឹងវល់ដាប់ក្រៀងក្រៃគេហៅលំដាប់លក្ខណៈលំដាប់ចាស់ទុំនៅក្នុងការបដាល់ណាបាទតាមអាយុស្បាក់បាទស្គរគ្នាទេបាទប៉ុន្តែក្រៃគាត់ចូលទៅលេងជើងក្រោមជាងឡើងលើចាស់ទុំក្នុងការបដាល់គាត់អត់បាយញ៉ៃទេបាច់របស់គាត់ទីចង់លេងឡើងជើងក្រោមហើយគាត់ទាត់កាត់ទល់ក្រោមបាទទីឥឡូវនៅសល់បាច់ហក់ចូលមួយទៀតហក់ចូលកាយបុកបើថាវាយប្រយោជន៍លេងជើងក្រោមជាមួយគឺបាក់របស់គ្រឿងក្រៅឥឡូវហ្នឹងបាទតែគាត់នឹងឃើញទឹកទី1នេះគាត់ញ៉ាំប្រមាណយើងជាប់ទៀតបាទមានបញ្ហាបើមិនប្រយ័ត្នជើងក្រោមមានបញ្ហាហើយច្រើនមែនតើអូយបាត់ជើងដល់មុខចប់ទឹកទី1បាទសម្រាប់មកផ្លែសិនបើសិនជាសក្តាជាមួយធនវិសុទ្ធបាទបើសិនបើស្លាប់គូស្លាប់លឿនណាបាទទាំងខ្សែក្រវ៉ាត់ទាំងមិត្តភាពអីហ្នឹងបើសិនតែស្លាប់លឿនគឺយើងមានគូត្រៀមតែបើថាអត់ស្លាប់ទេគូមកទេ3គូអត់តែគូសកួរហ្នឹងគឺបើកលុយទៅផ្ទះបាទបើកលុយទៅផ្ទះបាទចាប់គូនេះដល់ហើយនាំក្បួនទូកប្រាសាទអ៊ីនជាមួយនឹងឡាវចន្ទ្រាដែលជាម្ចាស់ជើងឯករកការទី1ឥឡូវយើងមើលម្ចាស់ជើងឯករងប្រកួតជាមួយនឹងក្រៀងក្រៃសិនបាទកែបាច់ញ៉ៃនេះបាទទឹកពីនេះ1 2ទាត់ជើងក្រោមក្រៀងក្រៃថែលែឡាវិញជ
យើងឆ្វេងយើងតាមឡនណាគាត់ឆ្វេងមួយទៀតរបស់ពុទ្ធឆារទីយកឆ្វេងជាយើងយកឆ្វេងតាមតែ គ្រឿងក្រៃវាយតាដំណើរ ចោលសិនគ្រឿងក្រៃមើលតែខាងក្រោមទេផ្នែកលើតែចូលផ្នែកខាងលើតែគាត់ចូលត្រៀមមកចាក់ខាងក្រោមគិតទីយើងតាក់ទប់ បាទ គុំរបស់គ្រឿងក្រៃមើលទៅក្រាមមែនតើបាទញល់ចូលបុកជង្គង់ឆ្វេងមួយអូយបាទហែមួយជង្គង់ទៀតហែមួយទៀតអីយ៉ាជង្គង់ហោះមួយទៀតកែឆ្វេងមួយទៀតអូវាយកែអុកមួយទៀតអូបាទជង្គង់ទួនរួមជាមួយនឹងកែឆ្វេងគ្រឿងក្រៃអាចជាចាត់ទុំមើលទៅ ទីបាក់ក្បាច់សិនលេងមកសឹកសិនមើល ទុំមើលសិន តែបាទកុំប្រហែលរបស់គ្រឿងក្រៃវិញណាប្រហែលបានទេ បាទគ្រប់គ្រឿងក្រៃគេចាំមើលយើងដែរ ចាំមើលយើង បាទគាត់ថាទីនេះគ្រឿងក្រៃគាត់ប្រហែលមកជង្គង់ប្រមិញណាធ្វើចាំកាំងខ្លួនឯងបាទកុំឆ្វេងមកទៀតពេញជាប់ពោះហើយជាប់ពោះហើយបាយពោះវិញបាយខាងលើ ឆោតបាទឆោតបាទត្រៀមហោះដល់វាយកែបត់មួយទៀតបត់ឆ្វេងមួយទៀតទីចង់ធ្លាក់ដៃមិនគ្រឿងក្រៃបាទវាយកែសងវិញចូលជង្គង់មួយទៀតចូលមួយទៀតវាយស្ដាប់មួយទៀតប្រហែលនេះ មិនល្អលេងប្រហែលនេះបាទគូនេះតែតម្លាក់ជ្រុលទៅហើយបាទទស្សនិកជនពេញទាំងអស់សង្វៀនបាទកន្លែងអង្គុយឡើងបានហើយមានតែឈរអស់កន្លែងទៀតការទាត់កាត់របស់គ្រឿងក្រៃពិតជាគ្រោះថ្នាក់បាទជើងក្រោមគូរបស់ពុទ្ធ អូមិនដែរបាទ គ្រឿងក្រៃស៊ូណាបាទកន្លងមកយើងឃើញហើយត្រូវយ៉ាងណាក៏នៅតែដើរចូលអត់ថយទេគ្រឿងក្រៃ ហើយរឹងមែនតើពិសេសគុំណាម្ដង មកបាទតាគ្រឿងក្រៃចាប់ចង្វាក់ជាប់មានបញ្ហារបស់គ្រឿងក្រៃ បាទតិចគ្រឿងក្រៃរទីវាយ2ទឹក3ទឹកទៅ កែអូយ គេហៅថាបើកមិនកើតបើគោលថ្នាក់ខ្លួនឯងឥឡូវនេះ គីឡូនេះបើកប្រហែលអត់បានទេបាទ បានទេគីឡូប្រកាសនាទីនេះ អូយពីជង្គង់ដល់ពីក្រោយខ្នងរបស់គ្រឿងក្រៃល្អមែនទេចប់ទឹកទី2 ក៏ទាំងពីរគឺមាន$50ទៀតបាទទី3ហើយគ្រឿងក្រៃឬក៏ពុទ្ធឆាយរធី តែទីអាចនឹងជះជើងដងទន្លេមកគង់ឬក៏ជង្គង់ បាទឥឡូវនេះ ទន្លេសាបមួយទៀត បាទដងទន្លេសាបម្ដង កែងទន្លេចាក់ទៅមុខអូយបាទ នៅនិយាយមកទន្លេទាំងអស់ហ្មង ទន្លេទាំងអស់តែម្ដងបាទ អូយទាត់លើឆាយរធីចប់ជើងក្រោមពីគ្រឿងក្រៃ ទឹកបីនេះគ្រឿងក្រៃគាត់ចេញវាយទេ ចាញ់ហើយកាត់ខ្លះៗឲ្យអត់ប្រឡែងទេធ្វើធន់ឈឺណាស់ បុកឯងមួយចាប់យើងចាប់ចូល បាទខាងណាបែកបាទ បាទមើលទៅស្នាមអត់ទាន់បាយទេ អត់ទាន់ទេបាទ ញើសសិនទេចូលជង្គង់វិញ គ្រឿងក្រៃពុតខែទីអាប់ជ្រុំខ្សែរញហើយហាក់បីដូចជាចង់លេះឡាស់បាទពុតខែទីចង់លេះឡាស់មួយពីរគាត់កាត់របស់គ្រឿងក្រៃបញ្ចិតបាទបរះខាងស្ដាំឲ្យបានល្អគ្រឿងក្រៃមានឈ្មោះទាត់កាត់លើណាបាទពុតខែទីចូលវាយកុំភ្លេចខ្លួនធ្លាក់បរះស្ដាំ ហើយដល់វាគ្រឿងក្រៃដើរចូលហើយនេះ គ្រឿងក្រៃគាត់វាយកាត់បឆោតល្អមែនទេជង្គង់គ្រឿងក្រៃណែកំបែខ្នងញឹកពេកមិនមែនផលល្អទេបាទពីក្រោយក៏ឈឺដែរជង្គង់ពុទ្ធឆាធីគ្រឿងក្រៃចាប់ក្រាញបុកសងទៅវិញគាត់នឹងខ្សែរែកអាញាកដាលបបែកជង្គង់ចូលចាប់គ្រឿងក្រៃគ្រៀកជាប់ជង្គង់ពីក្រោយបោកដួលអាយយបាទពុទ្ធឆាធីហាក់ដូចជាខូចចំហម្ដងឥឡូវចូលទឹក3នេះដាក់ពោះចាប់គ្រៀកមកមកជុំបោកពីក្រោយទៀតបាទគ្រឿងក្រៃចូលវាយចិត្តនាទីចង់លេឡាវិញ បាទគេដឹងចិត្តសាស្ត្របាទគេប្រើចិត្តសាស្ត្រមិនមែនអូយកាយលើរបស់ពុទ្ធឆាធីចូលគ្រៀកជង្គង់បោកមិនដួលអបការិចជង្គង់អាញាកដាលបំបែក បាទទីជង្គង់ចំទៀតរបស់រធីពិតជាចំល្អមែនតើ បាទចូលផ្លៃគ្រឿងក្រៃហាក់ដូចជាមានព្រៀបមកយោតពុទ្ធឆាធីមានព្រៀបជាងចាប់គង់គ្រឿងក្រៃពុទ្ធឆាធីសូមដល់គួរតកែកុំឲ្យបាយក្នុងយ៉ាពេកពុទ្ធ
ចូលអប់ចិត្តមកបាយខ្នងឯងបាទថតទៅមុខហ្នឹងហើយនេះហើយវាយជង្គង់ឆ្វេងបានស្ដាំក៏បានតែហត់ហើយតែមើលបីទឹករបស់ប្រជាទីទួលខ្លួនឯងបាទវាវត្តកន្ទុយប៉ុន្តែចង្វាក់នេះគឺថាគៀកពេកណាអត់បានផលទេវត្តកន្ទុយកាយតទៀតអាយយមកច្រើនម្លេះបាទបាច់ផ្លែកដៃវាក្លែងមិនដែរជួបទេតែក្លែងចាំត្រង់វិញចាប់ទឹកទី3នេះកាយបកមកកន្លែងនេះវាវត្តកន្ទុយកន្លែងនេះកាយបកបាទពីផ្លាត់រៀងរៃបាទបន្ទាប់ពីមានបាទការចូលរួមប្រកួតកីឡាករកម្ពុជា4រូបមានចិមចិត្រាជាសំនៀងលឿនសុខុចនិងបាទកៃតារានោះបាទក្នុងគណៈដែលជាសំនៀងគាត់មានការរពោបាក់ដៃនោះឥឡូវនេះក្រុមហ៊ុន ISI Steel បាទឧបត្ថម្ភដល់ជាសំនៀង$1000ដូចគ្នាបាទក្នុងការជាបានរបួសនៅក្នុងការប្រកួតឲ្យព្រឹត្តិការណ៍ ISI ដូចគ្នាឥឡូវនេះតាមបន្តទៀតទាត់ទៅទាត់មកទឹក4ហើយប្រិមិត្តតែងគុណចាយធីត្រៃថយគុំជើងសេះដើរចូលពីគុណចាយធីធាក់ជើងក្រោមរៀងត្រៃបាទព្យាយាមមិនអតចូលគៀកទេដល់ចង្វាក់បាទក្បាច់ច្រើនរបស់គុណចាយធីរុញទាត់ជើងក្រោមមិនដួលគង់ហោះកិច្ចផតអាយយពីធ្វើអាញាកដាលបាទឡូប៉ុននេះបាទបាច់ចាប់ត្រូវក៏បាទរត់តបុកក៏អាចឈឺដែរគង់ព្រាត្រៃយ៉ាងណាបំបាយសារ៉េមកប្រកួតនៅកណ្ដាលសង្វៀនចាប់ជើងបានទាត់តមកវិញមួយជើងទាត់តមួយជើងទៀតពីគ្រៀងត្រៃរឿងក្រៃចាំចាប់ចង្វាក់ពុតឆៃធីបាទព្រោះដឹងថាបាច់គាត់ច្រើនអញ្ចឹងបាច់ចូលបន្ទូប្រទេសទេបាទរឿងក្រៃគឺត្រូវតែចាប់ត្រង់វិញខ្លាចផ្លាត់ចូលមកទៀតចាប់គ្រៀងគង់ពុតឆៃធីទៅគង់រឿងក្រៃបោកពុតឆៃធីគួលព្រេងបាទនៅមានកម្លាំងបោកមកលឺគីឡូ70ដួលអូយទាត់កាត់កងវិញហាប់ដងសារិញវាយបាទមកក្នុងពីខុសបាទរបស់ពុទ្ធាធីយើងត្រៃចាប់ត្រង់ទាត់ជើងក្រោមស្រាលកាយគូរបស់ពុទ្ធាធីគ្រៀងក្រៃកិច្ចផុតផ្លាប់ដើរចូលពុទ្ធាធីកំពុងតែប្រមូលគ្រៀងក្រៃអតាក់គ្នាចាប់ជើងបានបលែងវិញគាត់កាត់ពីគ្រៀងក្រៃចូលតែឆ្វេងអត់ចាប់គោលដៅព្រាកគ្នាអោបតោងខ្សែរេញអាញាកដាបំបែកគ្រៀងក្រៃជាអ្នកថយវិញថ្ងៃនេះបាទជាមួយនឹងណាបាទជាមួយពុទ្ធឆៃធីគំហោះរបស់ពុទ្ធឆៃធីអបជាមួយនឹងមុខគោតពុទ្ធឆៃធីចំចុកជើងធាក់ទៅទៀតរៀងត្រៃចង់លេះឡាស់ដល់ទឹកទី4ហើយថាទឹកទី5ជាទឹកអេប្រតໄວនរោទឹកទី5ជាទឹកផ្ដាច់ព្រាត់ហើយតើពុទ្ធឆៃធីអាចយកឈ្នះគ្រៀងក្រៃបានទេឬក៏គ្រៀងក្រៃអាចយកឈ្នះពុទ្ធឆៃធីបានទេមួយទឹក3នាទីវាស់គ្នាទាត់មកជើងក្តាមរបស់គ្រៀងក្រៃ2ជើងកាត់ពុទ្ធឆៃធីព្យាយាមចង់ប្រើកាយតែគាត់កាត់អូយទឹកនេះបាទពុទ្ធឆៃធីពិបាកចូលគៀកគ្រៀងក្រៃមែនទេចូលដាល់ពោះកិច្ចផុតចូលជង្គង់ហោះកាយផងដាល់ផងគ្រៀងក្រៃចង់បានទល់ម្ដងដែរបាទវាយលើម្ដងវាយក្រោមម្ដងទាត់ឡាយនេះអូយកា
ការកាត់ច្បាប់នៃការវាយកាត់របស់គ្រឿងក្រៃអូយចៃរបស់ពុទ្ធឆៃទីក្រៃនេះក៏រត់ដាក់ដែរបើចំគោលដៅទីទាត់កាត់ទាត់សងអត់ប្រឹងរៀងខ្លួនវាយតាមដានទឹកត្រាំហើយខ្លាច់ផ្លាត់ជង្គង់របស់គ្រឿងក្រៃចូលមកធ្វើសញ្ញានឹងមានន័យថាម៉េចធ្វើសញ្ញាចង់ឲ្យគ្រឿងក្រៃឡើងជង្គង់ទៀតឬក៏ធ្វើសញ្ញាថាឲ្យខាត់លើតិចជើងក្រោមបបួលបត់ជើងក្រោមកកុនមកគ្រឿងក្រៃឡើយបងគ្រឿងក្រៃផ្លេចលេងជើងក្រោម3ទឹកហើយមានន័យថាគ្រឿងក្រៃឡើងជង្គង់រៀងខាត់ក្រោមតិចបាទប៉ះដៃមួយយកហុងទុយនេះមើលទាត់តាមគ្រឿងក្រៃពុទ្ធហើយទៅតែមិនចូលទេបាទគ្រឿងក្រៃលើកដៃបារះជាប់អត់កាយតែគ្រោះថ្នាក់ជាងគេនោះគឺកែងបុកបាទកែងបុកបើសិនជាប្រើចង្វាក់ល្អកែងបុកគ្រោះថ្នាក់ណាពិបាកបាទកែងបាត់បានណាព្រោះលើកលែងតែតិចមកមុខទេចូលវាយដៃគ្រឿងក្រៃអត់គង់ទាត់កាត់អូយតាល់គោះឡើងលើទាត់កាត់តាល់ទៀតអស់រុញបបទៅនឹងសារ៉េញញ៉ាកដាបបែកសល់30វិនាទីជាងទៀតទៅទឹកចុងក្រោយគ្រឿងក្រៃតសាលាឆៃបុត្រឆារធីក៏បាទគេថាជឿចិត្តរៀនខ្លួនមានជំនឿជឿជាក់រៀនខ្លួនបាទហើយបន្ធូរដកអារម្មណ៍ចេញគេចទឹកចំទឹកប្រាំនេះតាមគ្រឿងក្រៃឆ្វេងមកវិញហុកបុត្រឆារធីតាមអើយតាមតែមកជើងទៀតធាក់ចោលរបស់បុត្រឆារធីទាត់កាត់គង់ក៏ជើងក្រោមគ្រឿងក្រៃតិចអត់ចំជើងទី5ហើយដងទៀតថាកីឡាករគ្រឿងក្រៃទោះបីជាគាត់ឈ្នះឬក៏ចាញ់នឹងទទួលបានលេខ3ដោយស្វ័យប្រវត្តិសម្រាប់ការប្រកួតនៅលើសៃវៀនពេលនេះពេញ5ទឹកចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយមិនឯកច្ឆន្ទ 4-1 ដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមបុត្រ